មហាមន្តជិនវិនិច្ឆ័យលើវិស័យធំៗចំនួន5ដោយរុញសេដ្ឋកិច្ចកម្ពុជាកាន់តែឡើងយ៉ាងខ្លាំង វិទ្យាស្ថានចក្ខុវិស័យអាស៊ី AVI បានសិក្សាលើគម្រោងវិនិច្ឆ័យរបស់ក្រុមហ៊ុនចន្ទធំធំនៅកម្ពុជាដែលបានរកឃើញថាគម្រោងទាំងនេះបាននឹងកំពុងចូលរួមចំណែកដល់ការអភិវឌ្ឍប្រកបដោយចីរភាពនៃសេដ្ឋកិច្ចជាតិនិងសង្គមនៅកម្ពុជាយោងតាមលោកបណ្ឌិតកៅពិសិដ្ឋប្រធានមជ្ឈមណ្ឌលការសិក្សាការអភិវឌ្ឍប្រកបដោយចីរភាពនៃវិទ្យាស្ថានចក្ខុវិស័យអាស៊ីបានបញ្ជាក់ប្រាប់អ្នកសាព័ត៌មានកាលពីពេលថ្មីថ្មីនេះថាវិទ្យា ឋានចក្រវិស័យអាស៊ីបានសិក្សាស្រាវជ្រាវទៅលើក្រុមហ៊ុនចិននិងក្រុមហ៊ុនសហការវិនិច្ឆ័យរួមគ្នារវាងចិននិងកម្ពុជា6ធំធំនៅកម្ពុជាមានដូចជាក្រុមហ៊ុនសាងសង់ផ្លូវ Spin Tonikia ក្រុមហ៊ុនតំនិញរុចពុន Vari Akisani រោងចក្រវៃយនភ័ណ្ឌកាដេដែលសសងជាក្រុមហ៊ុនដែលនាំមុខចក្រវិស័យវិនិច្ឆ័យនៅកម្ពុជា របាយការណ៍ស្រាវជ្រាវដែលមានចំណងជើងថាអភិវឌ្ឍប្រកបដោយចីរាភិបនៃសហគមន៍ចិននៅកម្ពុជាបានបង្ហាញថាការវិនិយោគរបស់ក្រុមហ៊ុនចិនបានចូលរួមចំណែកនៅក្នុងការអភិវឌ្ឍនៅកម្ពុជាតាមរយៈការលើកកម្ពស់ជីវភាពការលើកស្ទួយសេដ្ឋកិច្ចកិច្ចការពាបរិស្ថានការងាយសង្គមនិងកិច្ចការមនុស្សធម៌ដែលបានជួយកម្ពុជាកន្លងមកលោកបណ្ឌិតកៅពិសិដ្ឋបានលើកដង្ហែបន្តថាការសិក្សាស្រាវជ្រាវរបស់វិទ្យាស្ថានចក្ខុវិស័យអាស៊ីបានចាប់ផ្ដើម ខែ65ដល់ខែតុលាហើយបានសិក្សាទៅលើក្រុមហ៊ុនចិននិងក្រុមហ៊ុនសាកាវិនិច្ឆ័យរួមគ្នារវាងចិននិងកម្ពុជាចំនួន6រួមមានក្រុមហ៊ុន Worry Acquisition Sesan ក្រោម2ក្រុមហ៊ុន China Duty Free ក្រុមហ៊ុន China Gesuba Group Corporation ទុននេះគឺចិន Belt of China Phnom Penh Brands ក្រុមហ៊ុន China Road and Bridge Corporation និងក្រុមហ៊ុន Yunnan Construction Investment Holding Group នៅក្នុងនោះក្រុមហ៊ុន Wari Akisani Sesan Group 2មាន China Huneing Group ជាម្ចាស់ភាគហ៊ុនធំនិងក្រុមហ៊ុន Royal Group ជាម្ចាស់ភាគហ៊ុនធំទី2 បតាមលោកបណ្ឌិតបានឲ្យដឹងទៀតថាប្រទេសចិនគឺជាប្រទេសមួយដែលមានការវិនិច្ឆ័យច្រើនជាងគេនៅកម្ពុជាបើគិតពីឆ្នាំ1994ដល់ឆ្នាំ2019ទួលេខទំហំវិនិច្ឆ័យរបស់ក្រមហ៊ុនចិនមានប្រមាណ1.5នៃចំនួនទឹកប្រាក់វិនិច្ឆ័យសារបនៅកម្ពុជាបន្ទាប់ពីប្រទេសចិនគឺក្រុមហ៊ុនវិនិច្ឆ័យដែលមកពីសាធារណរដ្ឋកូរ៉េអង់គ្លេសម៉ាឡេជប៉ុននិងវៀតណាម